បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះបាទខ្ញុំធ្វើការបញ្ចេញមតិមួយទាក់ទងជាមួយនឹងលទ្ធផលនៃការប្រឡងកម្មវិធី The Voice Kid Cambodia 2017បាទសម្រាប់ខ្ញុំមានការខកចិត្តយ៉ាងខ្លាំងបំផុតហើយនៅក្នុងនេះផងដែរយើងខ្ញុំជឿថាបងប្អូនបាទដែលបានមើលវីដេអូខ្ញុំបងប្អូនខ្លះក៏គិតថាខកចិត្តដូចខ្ញុំបងប្អូនខ្លះក៏គិតថាមិនខកចិត្តអីទេបងប្អូនពេញចិត្តក៏ថាបានដែរបាទព្រោះថាបងប្អូនពេជ្រថៃបានជាប់ជាជ័យលាភីនៅក្នុងកម្មវិធីនេះបងប្អូនសាកយកចិត្តខ្លួនឯងយកទៅប្រមើលមើលវិភាគមើលសមត្ថភាពទាំងសំឡេងបាទទាំងសមត្ថភាពក្នុងការច្រៀងតង់ផ្សេងផ្សេងបាទបច្ចេកទេសក្នុងការជាផ្សេងផ្សេងយើងគិតថាតើបិថៃស័កសមទេបងប្អូនគឺថាស័កសមជាជ័យលាភីនៅក្នុងកម្មវិធីមួយនេះទេខ្ញុំសូមរំលឹកបន្តិចថាខ្ញុំនិយាយនេះគឺខ្ញុំមិនមានស្អប់ធ្វើមិនមានចំណែននិន្ទាបងប្អូនបិថៃអ្វីទេប៉ុន្តែខ្ញុំគ្រាន់តែចង់បើកបង្ហាញអំពីអ្វីពិតអ្វីមិនពិតបាទអ្វីដែលជាភាពខ្លាំងអ្វីដែលភាពខ្សោយយើងមើលទឹកដមសំឡេងយើងមើលសំខាន់គឺយើងចង់និយាយអំពីទឹកដមសំឡេងអ្វីកៅវីនោះយើងទុកវាម្ដងសិនទៅដោយសារតែអ្វីគឺអ្នកសិល្បៈនៅទីនេះអ្នកសិល្បៈគឺសំឡេងជាធំបាទសំឡេងជាធំបងប្អូនសំឡេងធំខ្លាំងណាស់គឺអ្នកសិល្បៈចម្រៀងហ្នឹងណាបាទមិនមែនជាអ្នករាំនេះគឺអ្នកចម្រៀងហើយក៏មិនមែនជាអ្នកសម្ដែងនេះគឺអ្នកចម្រៀងណាមិនមែនជាអ្នកកំប្លែងនេះគឺតែជាអ្នកចម្រៀងណាគឺកម្មវិធីប្រឡងចម្រៀងគឺយើងយកសំឡេងជាធំបំផុតដូច្នេះសំឡេងគឺជាលក្ខខណ្ឌតែមួយគត់ដែលអាចធ្វើគូឲ្យបេក្ខជនណាម្នាក់ជាប់ទៅធ្លាក់បាទហើយយើងមើលធៀបសំឡេងបេក្ខថៃហើយនឹងតបេក្ខជនផ្សេងផ្សេងទៀតមើលបាទតែបើទៅបេក្ខថៃយើងខ្ញុំមិនមានស្អប់ខ្ពើបងប្អូនទេក៏តែខ្ញុំនិយាយការពិតបេក្ខថៃគឺសំឡេងនៅស្ទើរខ្លាំងណាស់បាទគ្រប់ចំណោមបេក្ខជនទាំង6នាក់បេក្ខថៃហ្នឹងគឺតែបើទៅសំឡេងគាត់គឺនៅលំដាប់ក្រោមគេបំផុតគឺក្រោមគេអស់គឺចង់លេខ6បងប្អូនបាទសម្ដែងដែលលំដាប់ទៀតគេផុតហើយហើយវគ្គវុននិយាយទៅវគ្គវុនមិនសមជាប់មកផងណាដោយសារតែសម្ដែងគាត់នៅស្ទើរខ្លាំងណាក៏ប៉ុន្តែនេះមិនមានជារឿងត្រូវបន្ទោសបងប្អូនទេបាទមានអបអសាទរដែលបងបានជាប់ក៏ប៉ុន្តែអ្នកត្រូវបន្ទោសខ្ញុំចង់ឲ្យបងប្អូនមើលវិជីវរដ្ឋខ្មែរតើការគិតរបស់គាត់ហ្នឹងគឺគាត់គិតយ៉ាងម៉េចសម្រាប់ថ្ងៃហ្នឹងឯងបងគាត់គ្រប់គ្រងមនុស្សម្នាក់គ្រប់គ្រងអ្វីក៏ដោយគឺគាត់ផ្អែកលើអ្វីបាទគាត់អត់មានផ្អែកទៅលើសមត្ថភាពអត់មានផ្អែកទៅលើអីផ្សេងគឺផ្អែកទៅលើរឿងស្រឡាញ់ដោយសារបងប្អូនវិស័យនេះរឿងបកែវោហារស័ព្ទដោយសារតែបងប្អូនរៀងគួរឲ្យតូចស្អាតអីទៅណាបាទគួរឲ្យស្រឡាញ់បាទបកែធ្វើឲ្យជាវរដ្ឋយើងសើចបាទដោយសារតែពាក្យសម្ដីរបស់បងប្អូនអញ្ចឹងស្រឡាញ់បាទពាក្យស្រឡាញ់អត់មានគិតទៅសម្ដីអីទេគិតទៅស្រឡាញ់ទៅបាទយើងទឹកម្លែកទេបងប្អូនទុកវាម្លែកសិនរឿងកផ្លែឬសបាយអីផ្សេងទុកវាម្លែកសិននេះទៅហៅថាការវិនិច្ឆ័យវាត្រឹមត្រូវបាទយើងខ្ញុំនិយាយទៅខ្ញុំពេញចិត្តនឹងអតីតមិនហៀងខ្លាំងហើយបងប្អូនពេញចិត្តខ្លាំងមែនទែនពេញចិត្តមែនទែនហ្មងណាបាទ
ទៅថាមិនហៀងគ្មានសភាពរៀបសារគាត់ថាគាត់ស្រឡាញ់ខ្លាំងណាក៏ប៉ុន្តែមើលភាពជាក់ស្ដែងក៏ខ្ញុំហ៊ាននិយាយដែរថាមិនហៀងសំឡេងមិនដល់ចាន់ឌីនទេហើយខ្ញុំក៏បោះឆ្នោតឲ្យចាន់ឌីនដែរអញ្ចឹងណាគោលចំណោមនេះគឺចាន់ឌីនមួយគត់ដែលសំឡេងលុបលើគេបំផុតណាសំឡេងស័កសមយ៉ាងលើកពៀនខ្ញុំតែឥឡូវចាន់ឌីនទៅជាអត់បានអីទាំងអស់ណាអត់បានជាប់អីទេឃើញទេអញ្ចឹងមានថាយើងបែងចែករវាងចិត្តស្រឡាញ់ហើយនឹងអឺការវិភាគវិនិច្ឆ័យរកខុសរកត្រូវណាយើងត្រូវដឹងខុសដឹងខុសត្រូវដឹងត្រូវបាទមិនមានយកការស្រឡាញ់នឹងយកមកលៀបលើបុកលុបលើអ្វីផ្សេងផ្សេងហេតុផលផ្សេងទេយើងជាមនុស្សហើយបងប្អូនយើងមានគូក្បាលយើងត្រូវចេះដឹងអ្វីខុសអ្វីត្រូវយើងធ្វើអ្វីទៅតាមមនសិការតាមត្រូវក្នុងភាពជាមនុស្សរបស់យើងយើងមិនមានធ្វើអ្វីមួយស្លុបដោយចិត្តពោះ control បាទដោយសេចក្តីថាណាសេចក្តីបំពេញចិត្តខ្លួនឯងបំពេញអារម្មណ៍របស់ខ្លួនឯងមិនខ្វល់អំពីការពិតមិនខ្ចីនេះបាទការពិតគឺប្អូនវិញថៃសម្លេងគាត់នៅទៀបជាងគេទាំងអស់ហើយចំណោទៅជនទាំង6នាក់វិញថៃសម្លេងគាត់ទៀបជាងគេបងអស់បាទហើយបន្តមកទៀបបាទគឺស៊ីវហេមកសម្លេងគាត់ក៏ទៀបដែរបាទអញ្ចឹងប្អូន2នាក់នេះគឺសម្លេងគាត់ទៀបខ្លាំងមែនទែនដែលអឺមួយណាក៏ដោយឲ្យតែជាប់មួយណាក៏មិនស័កសមដែរបាទអ្នកដែលស័កសមគេបំផុតគឺអឺចាន់ឌីនគេចាន់ឌីនឬក៏លីកងបាទពីរអ្នកបងអូនពីរអ្នកគឺស័កសមខ្លាំងណាស់បាទហើយការជាប់មួយណាក៏បានដែរបាទអូខេអរចឹងបងប្អូនបងប្អូនទាំងអស់គ្នាដែលជាពិសេសអ្នកបោះឆ្នោតឲ្យពេជ្រថៃបងប្អូនគិតមើលណាបើសិនជាបងប្អូននៅតែមានការគិតបែបនេះយើងនៅតែមានអត្តចរិតបែបនេះស្រឡាញ់អ្វីមួយស្រឡាញ់ងប់មិនយកការពិតមិនយកមិនយកសមត្ថភាពពិតយកមកឲ្យតម្លៃបងប្អូនបោះចោលបាទបងប្អូនទាត់ចោលអ្នកមានសមត្ថភាពពិតនេះបងប្អូនគឺបានបំផ្លាញទឹកចិត្តបាទរបស់មនុស្សដែលខំប្រឹងខ្លាំងណាស់មនុស្សដែលសមត្ថភាពស្ទើរសមត្ថភាពនៅខ្សោយហើយខំប្រឹងហើយបើបរាជ័យនោះគឺជារឿងសាមញ្ញអាចដឹងខ្លួនគេណាក៏តែមនុស្សដែលមានសមត្ថភាពល្អសមត្ថភាពខ្ពស់នេះខំប្រឹងហើយបែរជាបរាជ័យនេះហើយនៅឃើញអ្នកដែលមានសមត្ថភាពទៀតមានខ្លួនទៀតសែនឆ្ងាយមិនទៀតលេងលីទៀតសែនឆ្ងាយទៀតហ្នឹងបងប្អូនទៀតមហាសែនឆ្ងាយហើយទទួលបានផលជោគជ័យជ័យលាភីផ្សេងៗយើងគិតមើលតើយ៉ាងម៉េចបងប្អូនយ៉ាងម៉េចដែរណាអត់ទេថាកគណៈកម្មការប្រឡងគណៈកម្មការកំណែចុះបងអូនសិស្សប្រឡងទី12ក៏បងអូនប្រឡងគ្រូបង្រៀនអីឧទាហរណ៍ណាអូនម្នាក់ក៏រៀនក៏រៀននោះរៀនក៏ដឹងច្បាស់ណាស់ថាគាត់ហ្នឹងក៏ធ្វើត្រូវក៏ធ្វើហើយទាំងអស់អត់មានសល់អីទាំងអស់គាត់ធ្វើវិញ្ញាសាគាត់ហើយទាំងអស់អត់មានសល់ទេហើយគាត់ច្បាស់ថាគាត់ត្រូវច្រើនណាស់គាត់មិនហ៊ានថា100ព្រឹកក៏ណាស់គាត់ត្រូវច្រើនណាស់ហើយគាត់ស្គាល់មិត្តភ័ក្តិគាត់ម្នាក់ទៀតដល់វិញគ្នាម្នាក់ហ្នឹងគឺមិនសូវជាខំរៀនដើរលេងច្រើនហើយគាត់ស្គាល់សមត្ថភាពខ្សោយតែប្រឡងជាប់ដោយសារអីដោយសារតែអ្នកកែអ្នកកែច្រឡំឬក៏អ្នកកែកែយល់ខុសកែសម្បងផ្នែកផ្សេងខ្ញុំមិនដឹងទេតែឈឺចាប់ប៉ុណ្ណាបងប្អូនឈឺចាប់ប៉ុណ្ណាឈឺចាប់ណាស់បងប្អូនអញ្ចឹងយើងក្នុងការវិតម្លៃមនុស្សដែលយើងវិតម្លៃខុសយើងគិតខុសអំពីមនុស្សគឺផ្ដល់នៅការឈឺចាប់ហើយនឹងធ្វើឲ្យមានការខូចការវាគ្មានការអភិវឌ្ឍនៅក្នុងវិស័យអ្វីមួយនៅក្នុងកិច្ចការអ្វីមួយគឺវាខូចការទាំងអស់គ្មានបានការទេអូខេអញ្ចឹងការប្រឡងនេះចាត់ទុកថាជាមោឃៈមកបងនេះខ្ញុំសូមបញ្ជាក់ឡើងវិញថា
គឺការបោះឆ្នោតរបស់ប្រជាពលរដ្ឋមកខាងគឺខ្ញុំចង់សម្ដែងសម្ដៅលើដោយសារការបោះឆ្នោតរបស់ប្រជាពលរដ្ឋគឺមិនមែនដោយសារតែមានរឿងបញ្ហាអីផ្ទៃក្នុងអីអាកម្បាំងអីរបស់កម្មវិធីទេអត់ទេគឺសារសម្ដែងប្រជាពលរដ្ឋសុខសាន្តដែលពោពេញទៅដោយការមិនចេះវិនិច្ឆ័យការមិនចេះថ្លឹងថ្លែងបកកប់ដោយសុភវិនិច្ឆ័យនឹងឯងប្រជាពលរដ្ឋយើងនៅខ្សោយការគិតខ្លាំងណាស់បងប្អូនខ្សោយការគិតខ្លាំងមែនទែនដូច្នេះវាជារឿងមួយគួរឲ្យសង្វេគមែនទែនបាទមិនថារឿងហ្នឹងទេរឿងផ្សេងក៏ដោយហេតុការផ្សេងទៀតដែលអាចកើតឡើងក្នុងសង្គមយើងគឺបងប្អូនយើងគាត់គិតមិនដល់គាត់ធ្វើអញ្ចឹងណាបាទមានបញ្ហាអញ្ចឹងបាទមានអីបន្ថែមសូមខមមិនបងប្អូនបាទខ្ញុំមានកម្រិតប៉ុណ្ណឹងទេបាទសូមខមមិនចូលមកសូមអរគុណជាប្រវត្តិអ្នកនរគ្នាងាកមកមើលខ្លួនឯងតើយ៉ាងម៉េចដែរយើងគិតនឹងវាតាមតោះហើយដល់នៅអូខេ